រឿងកំលោះពីរនាក់ចង់បានប្រពន្ធគេ មានរឿងមួយថា មានបុរសម្នាក់មានប្រពន្ធល្អទើបតែរៀបការថ្មីថ្មីៗបណ្ដាលគ្នាទៅសួរញាតិមានកំលោះពីរនាក់បានឃើញក៏ស្រឡាញ់ចង់បាន វាគិតថា យើងធ្វើដូចម្ដេចនឹងបានអេចៅម្នាក់ឆ្លើយថាងាយទេឯងគិតតែរកខ្ចីរទេះគោមកបប៉ុន្តែឯងមិនស្គាល់អញបើឯងសួរឯងឯងកុំប្រាប់ថារទេះចូលឯងប្រាប់ថាចន្ទោលថានឹមទៅវិញទើបកំលោះម្នាក់ទៅខ្ចីរទេះគេមកបឲ្យជួបនឹងបុរសបណ្ដាប្រពន្ធនោះដើរមកដល់ក៏កំលោះម្នាក់នោះវាសួរថាណែអ្នកអញ្ជើញមកអាយជួបនិយាយគ្នាលេងបន្តិចសិនបុរសការប្រពន្ធថ្មីក៏ចូលទៅអង្គុយលេងលុះកំលោះម្នាក់បរទេសមកដល់វាធ្វើជាសួរថានេះហៅអ្វីអ្នកបុរសប្តីប្រពន្ធឆ្លើយប្រាប់ថាគេហៅរទេះមែនឬអ្នកបុរសនោះថាមែនបើមែនអ្នកហ៊ានភ្នាល់នឹងខ្ញុំទេបុរសនោះសួរថាអ្នកឯងមានទ្រព្យអ្វីភ្នាល់នឹងយើងកំលោះនោះថាបើខ្ញុំចាញ់ខ្ញុំនៅជាខ្ញុំអ្នកបើខ្ញុំឈ្នះសុំតែប្រពន្ធអ្នកបុរសនោះគិតថាប្រកាសជាគេហៅរទេះមែននឹងខ្លាចអ្វីក៏ព្រមភ្នាល់នឹងគេទៅទើបកំលោះដែលឈរសួរទៅអ្នកបរទេសចង្កុលទៅសួរទៅចន្ទោលកំលោះអ្នកបរទេសប្រាប់ថានេះគេហៅចន្ទោលចង្អុលសួរទៅនឹមថានេះគេហៅនឹមនេះគេហៅទូកនេះគេហៅត្រាយនេះគេហៅប្រែកនេះគេហៅកង់នេះគេហៅខ្នងកង់នេះគេហៅត្រែពងដល់ឆ្លើយរួចសពគ្រប់កំលោះនោះសួរទៅបុរសជាប្តីថាឥឡូវគេមិនហៅរុទេទេបើដូច្នោះតើអ្នកឯងព្រមចាញ់យើងឲ្យប្រពន្ធមកយើងឬម្ដេចបុរសជាប្តីនោះមិនព្រមដល់ប្រកែកទៅមិនឈ្នះគេ គេដណ្ដើមយកប្រពន្ធទៅបានបុរសនោះមិនសុខចិត្តទៅប្តឹងចៅក្រមចៅក្រមឲ្យទៅកោះចៅទាំងពីរនោះមកជំនុំកំលោះទាំងពីរនាក់នោះវាសោកចៅក្រមចៅក្រមកាត់សេចក្តីថាត្រូវចាញ់គេហើយត្រូវឲ្យប្រពន្ធទៅគេហើយបុរសនោះខឹងណាស់ត្បិតគេយកប្រពន្ធទៅបានដាផងយំផងដើរបន្តិចទៅប្រទះសុភាទិនសាយសុភាទិនសាយសួរថាថ្វីបានជាយំបងបងបុរសនោះប្រាប់តាមដំណើរសពក្រឹបសុភាទិនសាយថាបើដូច្នោះបងឯងកំភៃរកតែជែកមកឲ្យយើងស៊ីសិនយើងទៅជួយជំនុំឲ្យបានប្រពន្ធមកវិញបុរសនោះអរណាស់ខំទៅរកជែកមកឲ្យសុភាទិនសាយសុភាទិនសាយស៊ីជែករួចហើយដើរទៅជាមួយបុរសនោះទៅដល់សួរចៅក្រមថាលោកកាត់សេចក្តីគេនោះតើដោយម្ដេចខ្លះចៅក្រមឆ្លើយប្រាប់តាមដំណើរសពគ្រប់សុភាទិនសាយថាលោកកាត់សេចក្តីមិនទាន់អស់ទេបើដូច្នោះខ្ញុំសូមកាត់សេចក្តីនេះផងឲ្យសុខចិត្តទាំងពីរខាងសុភាទិនសាយសួរកំលោះដែលយកប្រពន្ធគេមកនោះថាអ្នកទាំងពីរនាក់កាលភ្នាល់គ្នាថាដាក់អ្វីបុរសនោះឆ្លើយថាដាក់ប្រពន្ធសុភាទិនសាយសួរទៅកំលោះនោះថាត្រង់ណាហើយប្រពន្ធបើអ្នករកឃើញយកទៅចុះបើរកមិនឃើញទេឲ្យប្រពន្ធទៅគេវិញទៅកំលោះនោះចាប់ត្រង់ដៃសុភាទិនសាយប្រាប់ថានេះគេហៅថាដៃទេវាចាប់ត្រង់ជើងសុភាទិនសាយថានេះគេហៅជើងទេវាចាប់ត្រង់នេះក៏ថាមិនមែនត្រង់នោះក៏ថាមិនមែនហើយប្រាប់ថារួមទាំងអស់គ្នាទៅទើបគេហៅប្រពន្ធឯរទេះក៏ដូចគ្នាគឺគេហៅចន្ទោលនឹមទូកត្រាយប្រែកធ្នង់ត្រេប៉ងរួមទាំងអស់នេះទៅទើបហៅថារទេះបើដូច្នោះឯងយកប្រពន្ធគេមិនបានទេឲ្យមកគេវិញសុភាទិនសាយឲ្យកំលោះនោះយកប្រពន្ធមកវិញសុភាទិនសាយស្ដីឲ្យលោកចៅក្រមថាបងកាត់សេចក្តីនេះស៊ីតែសំនួកគេគ្មានត្រង់តាមព្រះច្បាប់សោះបុរសនោះប្រពន្ធមកវិញក៏អរណាស់លើកដៃសំពះសុភាទិនសាយថាលោកកាត់សេចក្តីនេះពេញហៅត្រង់ហើយឲ្យលោកបានសម្បត្តិសួគ៌និព្វាន។